បាទសូមអធិស្ឋានដោយសារតែយើងថតវីដេអូបានតែខ្លីៗណាបានតែ5នាទី6នាទីអីបែបហ្នឹងវាចាប់ផ្ដើមដាច់ហើយហើយខ្ញុំមិនសូវជាដឹងមិនដែរមិនដឹងថាទូរស័ព្ទខ្ញុំវាមិនបានជាវាមានបញ្ហាអញ្ចឹងណាបាទសូមអធិស្ឋានអភ័យទោសអនុគ្រោះប្រពន្ធផងបាទហើយពេញចិត្តឬក៏មិនពេញចិត្តអីយ៉ាងណាយ៉ាងណាក៏សូមបងប្អូនអធិស្ឋានឲ្យផងព្រោះថានេះក្រន្តិការចែករំលែកតិចតួចហើយនៃការយល់ដឹងតិចតួចនៃការបត់ពិសោធន៍ការប្រាឡានបានមកខ្លះខ្លះគាត់នឹងជួយប្រាប់បងប្អូនខ្លះដែលគាត់អត់ទាន់ដឹងហើយបងប្អូនដឹងហើយសូមអធិស្ឋានផងបាទសូមហើយឥឡូវគឺយើងតមកពីវីដេអូមុនពាក់ព័ន្ធជាមួយនឹងយើងមកដល់កន្លែងកម្ដៅនេះហើយបាទពាក់ព័ន្ធជាមួយនឹងកម្ដៅឡាននេះគឺយើងមើលអសសេអសសំអសសីបាទចុងក្រោយហើយនឹងអសអេចបើផែជាហាយហើយមើលតើបាទអញ្ចឹងវាមានកម្មរបស់វា1 1 2 3 4 5 6 7 8 9កម្មបាទដល់កំហំអញ្ចឹងកងទ័ពឡានរបស់យើងគឺយើងបើកគឺយើងអាសាឧស្សាហ៍ក្រឡេកមើលនៅកំដៅឡានព្រោះថាយើងខ្លាចក្រែងវាអស់ទឹកឬមួយក៏វាធ្លាយធំទឹកវាធ្វើឲ្យឡានយើងហ្នឹងកំដៅខ្លាំងវាធ្វើឲ្យឡានយើងហ្នឹងខូចអញ្ចឹងយើងមើលកំដៅហ្នឹងទៅអញ្ចឹងឡានឡើងកំដៅអស់បាទអស់ត្រឹមទី1ទី2ទី3ទី4ទី5បាទទី5ចូលដល់ទី5ហ្នឹងកម្ដៅឡានធម្មតាបាទ1 2 3 4 5ចូលដល់ទី6 7 8អញ្ចឹងឡានរបស់យើងហ្នឹងគឺមានបញ្ហាឯ6 7 8ប៉ុន្តែមានឡានបងប្អូនមួយចំនួនខ្លះហ្នឹងគាត់ខ្សោយធុងទឹកអញ្ចឹងណាធុងទឹកគាត់វាលិចឬមួយក៏ធុងទឹកគាត់អត់សូវប្រកែអីអញ្ចឹងវាអាចឡើងដល់លេខ6ប៉ុន្តែតាមសម្រាប់ផងគាត់ក៏គាត់ថាអត់លេខ6ហ្នឹងជីមិនអីទេអាហ្នឹងជីអីទៅប៉ុន្តែបើចូលដល់លេខ7លេខ8ហើយបងប្អូនអាចឈប់វាសិនទៅបាទឈប់វាសិនទៅចាក់ទឹកចាក់អីវាឬមួយក៏ឈប់ឲ្យវាត្រជាក់ចាក់ធុងទឹកហ្នឹងឲ្យវាត្រជាក់ទៅខ្ញុំបន្តដំណើរទៅទៀតអីអានេះរីកមិនផាស់ខ្ញុំណាយោបល់ផាស់ខ្ញុំហ្នឹងថាយើងកុំធ្វើដំណើរទៅទៀតអីចាក់ទឹកវាទៅពីព្រោះថាហ្នឹងគឺជាសញ្ញាដែលមានបញ្ហាពីខាងមុខហើយបើសិនជាវាឡើងកំដៅដល់ថ្នាក់ហ្នឹងណាបាទអញ្ចឹងបងប្អូនបើឃើញអញ្ចឹងហើយបងប្អូនឈប់ទៅហើយចាក់ទឹកចាក់អីវាទៅបាទហើយចំណែកខាងភ្លើងបាទភ្លើងដែលលោតផ្លឹបផ្លែតគឺគេចាប់ប្រាំងណាបងប្អូនភ្លើងហ្នឹងគឺជាភ្លើងសម្រាប់នេះទេបាទភ្លើងហ្នឹងគឺជាភ្លើងខ្សែក្បាត់ខាងយើងបាទខ្សែក្បាត់ខាងយើងហ្នឹងតែខ្ញុំអត់ទាន់បានដាក់ទេខ្សែក្បាត់ហ្នឹងបើសិនយើងអូខ្សែក្បាត់មកមកជាមួយខ្ញុំដាក់ខ្សែក្បាត់នេះខ្ញុំដាក់ខ្សែក្បាត់ចូលហើយណាយើងមកខ្សែក្បាត់ចឹងមកនេះវាដាក់ថាpress ហើយបន្ទាប់មកទៀតយើងមកមើលភ្លើងបាទឃើញគេយកបាត់អត់បាទឥឡូវខ្ញុំពិបាកក្នុងការថតតិចគឺខ្ញុំដោះវាចេញសិនបាទដោះវាចេញសិនវាលោទៀតបាទហ្នឹងគឺជាភ្លើងខ្សែក្បាត់អញ្ចឹងភ្លើងខ្សែក្បាត់វាមាន2បាទភ្លើងខ្សែក្បាត់ខាងយើងហ្នឹង1ហើយនឹងភ្លើងនេះនេះនេះខ្សែក្បាត់នៅត្រង់នេះមួយទៀតបាទអេpassenger ណាបាទភ្លើងខ្សែក្បាត់នៅខាងហ្នឹងមួយទៀតបើសិនជាខាងនោះអត់ដាក់ទេវានឹងលោតបើជាសញ្ញាហើយបើសិនជាប្រភេទឡានខ្លះគេឲ្យគេមានជាសញ្ញាណាសញ្ញាថាឥឡូវវាលោតស្រេចទី
ទីបើសិនជាយើងអត់ដាក់ខ្សែក្រវ៉ាត់ទេវានឹងលោតសញ្ញានឹងរហូតហើយបន្តែផោះខ្ញុំនេះបានដាក់ចោលហើយបាទនិយាយគ្រាន់តែថាទុកជាសញ្ញានឹងឲ្យយើងមើលបាទហើយមួយទៀតគឺយើងសញ្ញាដែលមើលឃើញព្រៀងព្រៀងនេះបាទសញ្ញាមួយនេះហើយនឹងសញ្ញាមួយនេះបាទហើយនឹងសញ្ញាមនុស្សពីខាងលើហ្នឹងមានសញ្ញាទាំងអស់4 1នេះបាទបាទនេះសញ្ញាប្រាំងហើយនេះមួយទៀតសញ្ញាភ្លើងហើយនេះសញ្ញាយើងបើកភ្លើងបាទយើងបើកភ្លើងកោតណាបើកភ្លើងហ្នឹងគឺបើកភ្លើងចាំងផ្នែកគេបាទអញ្ចឹងអាសញ្ញានេះគឺជាសញ្ញាប្រាំងបាទប្រាំង HLE គឺវាមានវាខុសគ្នាជាមួយនឹង LE LE តាមធម្មតាសញ្ញាប្រាំងរបស់វាគឺនៅកន្លែងនេះបាទប្រាំងដៃណាប្រាំងដៃនៅកន្លែងនេះនៅកន្លែងនេះយើងចាប់ទាញវាចេះមកហើយប៉ុន្តែចំណែកខាង HLE អត់ទេបាទ HLE គឺប្រាំងដៃរបស់វានៅត្រង់នេះបាទអញ្ចឹងយើងមើលឃើញសញ្ញាចេះបាទចាំតិចបាទឃើញសញ្ញាចេះមានន័យថាវាអូវាជាប់ប្រាំងហើយអញ្ចឹងយើងជន់វាមួយណាយើងជន់វាចេះតើជន់មួយចេះមកយើងមកមើលវាវិញបាទមកមើលវិញវាបាត់ហើយមានន័យថាវាអត់ជាប់ប្រាំងទេបាទអញ្ចឹងពេលដែលយើងឈប់យើងឈប់យើងជន់ចេះតើបានន័យថាវាជាប់ប្រាំងដៃបាទអញ្ចឹងដល់ពេលយើងនេះវិញយើងដោះចេះមកវារួចវិញជន់មួយជាប់ជន់មួយដោះបាទជន់មួយចេះជាប់ជន់មួយទៀតដោះមកវិញបាទអញ្ចឹងប្រាំងដៃហ្នឹងគឺជាភ្លើងបើសិនជាយើងឃើញឡានមានភ្លើងអញ្ចឹងមានន័យថាឡានរបស់យើងជាប់ប្រាំងដៃហ្នឹងអញ្ចឹងហើយបានជាខាងគ្រូបង្រៀនណាគាត់តម្រូវឲ្យបងប្អូនមុនពេលដែលយើងឡើងលើឡានគឺយើងត្រូវតែមើលភ្លើងទៅលើតាប់ឡូតើវាមានភ្លើងអីគេខ្លះភ្លើងអីដែលយើងវាគួរនៅភ្លើងអីដែលវាគួរទៅមានន័យថាឡានខ្លះក៏ពេលដែលយើងបើកហើយភ្លើងដែលគួរនៅដូចជាហោថាអសពេអសអឥឡូវខ្ញុំសូមនេះសិននេះគឺជាកន្លែងដែលយើងកាច់ភ្លើងសញ្ញោបាទយើងបត់ស្ដាំយើងសញ្ញោស្ដាំបាទយើងបត់ស្ដាំយើងសញ្ញោស្ដាំយើងបត់ឆ្វេងយើងសញ្ញោឆ្វេងបាទមិនមែនបត់ស្ដាំសញ្ញោឆ្វេងទេណាបត់ឆ្វេងសញ្ញោឆ្វេងបត់ស្ដាំសញ្ញោស្ដាំហើយវិធីនៃការសញ្ញោគឺយើងមិនមែនបត់ភ្លាមសញ្ញោភ្លាមទេបើសិនជាបងប្អូនបត់ភ្លាមសញ្ញោភ្លាមណាបងប្អូននឹងជួបបញ្ហាគ្រោះថ្នាក់បាទខ្ញុំមាននិយាយថាជួបបញ្ហាគ្រោះថ្នាក់ពីព្រោះថាឡានសំខាន់បំផុតគឺពាក់ព័ន្ធជាមួយនឹងភ្លើងនឹងឯងដែលអ្នកបើកពីខាងក្រោយណា